Thank you.
ចាហៅគាត់បងមិនហៅបងខ្លាញ់អ្នកទាំងគ្នាច្រឡំថាសង្សារទៀតអញ្ចឹងណាហៅបរោះហុងប្រហុងតាប្រហុងហៅខ្ញុំតែមានកញ្ចប់ទេហៅកញ្ចប់ហុងក៏ហៅខ្ញុំអញ្ចឹងមែនវល់ម្នាក់ឯងអត់ទេមិញបងខ្ញុំនិយាយខ្ញុំតាមប៉ាត់ខ្ញុំនិយាយទៅយល់តែតែតបឈាមស្ដាប់តិចនិយាយខ្លួនឯងអត់យល់ខ្លួនឯងអត់ទេមិញខ្ញុំនិយាយយល់ខ្ញុំនិយាយទៅយល់និយាយទៅវាសម្រាយទៅវាមានន័យទៅវាយល់ប៉ុន្តែគ្រាន់តែតបឈាមស្ដាប់តិចនិយាយទៅមនុស្សដែលភាសានិយាយមួយខ្ញុំណាបើនិយាយភាសាធម្មតាមួយខ្ញុំគេនៅក្រៅគេនិយាយមួយខ្ញុំគឺខ្ញុំស្អីហាគេនិយាយ3ដងបងខ្ញុំយល់អាហ្នឹងបើភាសាធម្មតាតែបើភាសាដូចគ្នាមួយខ្ញុំមែននិយាយតែម្ដងយល់ហ្មងបើមនុស្សធម្មតានិយាយមួយខ្ញុំចាហាខ្ញុំស្ដាប់គេអត់យល់របៀបថាយើងជឿចិត្តនិយាយអីវល់វល់ណាដល់ពេលតែគេណែនិយាយធម្មទៅវិញនិយាយមួយគ្នាវានិយាយអត់យល់វាចឹងហ៎ហ្មងអឺអាប៉ែកហ្នឹងអត់មាននេះហ្នឹងវាមានស្គាល់វាមានស្គាល់ណាមិញបាញ់វាត្រូវឡើងមកកណោសែតមិនចង់ថ្ងៃហ្នឹងអាលីប្រឡងតាំងដែរប្រហងចំឡាញ់ប្រហងណែឡាញ់តែសំអាងមួយឆោតឲ្យលុយមកចាំតាំងឲ្យញីញីស្រស់ស្រួលឲ្យលុយមកចាំភាសាខូពីធម្មតាគេនិយាយមកភាសាខូពីធម្មតាខ្ញុំនិយាយវាច្រើនខ្ញុំនិយាយលឿនហើយខ្ញុំនិយាយវល់វល់ខ្ញុំនិយាយត្រឡប់ទៅលិនខ្ញុំអត់និយាយដូចគេនិយាយតាមលំដាប់លំដោយខ្ញុំនិយាយពីអូថាគេនិយាយពីក្បាលចង់បុកខ្ញុំមែនខ្ញុំនឹងក្មេងឲ្យយើងបុកងាយងាយមែនចាំបាច់ហូតតែអីប្រុសនោរត់អត់ឡើយគេនិយាយពីក្បាលទៅជើងណា